អរគុណច្រើនបងដែលបាន follow like page របស់ខ្ញុំចង់រកទិញ speaker តូចៗដាក់តាមខ្លួនខ្ញុំអញ្ចឹងណាឥឡូវខ្ញុំនឹង review ឲ្យអ្នកទាំងអស់គ្នាស្ដាប់ផ្ទាល់ latte អស្ករពីកែវគ្រប់ជំរាបសួរពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះយើងបន្ត vlog ថ្មីរបស់យើង vlog ថ្មីប៉ុន្តែអ្នកថតមុខដដែល ថ្ងៃនេះថ្ងៃទី20ខែ5ឆ្នាំ2026ណាយើងអ្នកទាំងអស់គ្នាត្រូវត្រូវការទិញប្រេងអីទៅទិញកន្លែងចិត្តផ្ទះខ្ញុំបានណាបងយកអា latte អស្ករមួយបងសុំផ្លូវមួយសុំផ្លូវមួយចាក់សោកកង់មួយសិនផ្លេចថាថ្ងៃហ្នឹងទៅមួយអង្វាន់ដល់ពេលមានដឹងណាផ្លេចជិះកង់មកឥឡូវចៃម៉ូតូធាទៅបណ្ដាធាមកដាក់នៅក្នុងសុវត្ថិភាពជាងទៅសិនហើយទៅសិនអូជាន់ទី4ណានៅលើនេះខ្យល់ហៀលហៀទើបនឹកឃើញហ្នឹងខ្លួនឯងមាន sticker តាមកតាបដែរតាចង់រកទិញ sticker តូចៗដាក់តាមខ្លួនខ្ញុំអញ្ចឹងណាឥឡូវខ្ញុំនឹង review ឲ្យអ្នកទាំងអស់គ្នាស្ដាប់ផ្ទាល់ បានបងលេបអូនទុកក្នុងទ្រូងគ្មានអ្នកផ្សេងពីបងបងលោកសុំស្នេហា បងស្រឡាញ់អូនស្រឡាញ់អូនខ្លាំងណាស់ពិភពលោកប្រែស្ងប់ស្ងាត់បាត់ទាំងសំឡេងឆ្លងឆ្លើយអោខ្លួនខ្ញុំអើយរងាឯកា លឺលឺបងលឺបងលឺហើយបាទបាទបងនិយាយបងនិយាយបង ខ្ញុំមើលខ្នាតហើយអត់អីអាចចូលបានហើយសល់តិចតួចតែសល់ប្រហែលជាពីអឺហ៊ុនទៅ3ហ៊ុន បាទអញ្ចឹងមិញយើងតេស្ត call ទៀតណាអានេះយើងអាច call បានណាអឺ speaker មួយចំនួនខ្លះដែលពិបាកទាក់ទងនឹង call ពេលយើងស្ដាប់ចម្រៀងពេលគេទេមកទៅពិបាកយើង call តែអានេះគឺយើងអាច call បានហើយយើងមានក្រុម chat ក្រុម Zoom meeting អីហ្នឹងយើងអាចប្រើអានេះសម្រាប់វាមិន professional ទេវាអាចយើងអាចប្រើបានវិញទីតាំងណាទីតាំងហ្នឹងយើងទៅលើតាមសជួប មិញណាពីរនាក់សម្រាប់ដល់ពីមុខសម្រាប់ពីរនាក់ដល់ពេលឥឡូវតិចតិចពេកហើយថែមកបងទៀនមុខទៀតបានគ្រាន់កន្លែងហ្នឹងហូបតិចអត់សូវឆ្ងាញ់ប៉ុន្តែបានបង្អែមឲ្យយោងបង្អែមនឹងគ្រាន់បើអេខ្ញុំថាឆ្ងាញ់អត់ឆ្ងាញ់ហើយតិចទៀតហើយបានបង្អែមយោងណាឥឡូវយើងចូលកន្លែងនេះអឺ Flamingo ជុំសំណងវិញណា order latte អស្ករពីកែវនៅកំពុងរងចាំអាប់លុយ យើងបាន coffee ហើយ ASA អូខេអែមខ្ញុំជជែកគ្នារឿង page រឿងអីឥឡូវបាន follower ម្នាក់ទៀតហើយបងរ៉ាហ៊ីមអរគុណច្រើនបងដែលបាន follow like page របស់ខ្ញុំ មកពិនិត្យមើលម៉ូតូមួយសិនគីឡូអត់ឃើញឥឡូវឃើញដែរនេះយើងឃើញទេខាងក្រោមនឹងត្រូវទេព្រោះខាងក្រោមស៊ីហ៎បើខាងលើនៅចលៀសគ្នាខ្លះតែខាងក្រោមហ្នឹងគឺស៊ីហ៎ចុះទៅវិញហើយរួចរាល់ហើយម៉ោង5កន្លះហើយខ្ញុំចេញទៅមុនហ្នឹងឯហ្នឹងបាយបាយអ្នកនរគ្នាអត់នៅកណ្ដោទេថ្ងៃហ្នឹងបាយបាយតើសិនហើយ ដល់ផ្ទះហើយដល់ផ្ទះហើយភ្លៀងខប់ទៅបានបានងាកនឹងថាអីដែរហ្នឹង មិនណាពុតតាជាតិអីនឹងចិត្តនេះហើយពេលអាយដូចជាតិឡាវ ត្រប់